ដាំឈើឲ្យរស់ដូចក្រេបរស់ព្រះធម៌អាដាមចាយបរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានអញ្ជើញចែកកូនឈើសរុបប្រមាណ 1200 ដើមដល់វត្ត 29 ក្នុងឃុំទាំង 7 ស្រុកត្បែរខេត្តមុខឃុំដើម្បីយកទៅដាំដុះបន្តក្នុងយុទ្ធនាការបង្កើនគម្របបៃតងដោយមានការនិមន្តអញ្ជើញចូលរួមពីសំណាក់ព្រះចៅអធិការវត្តព្រះសង្ឃអភិបាលរឿងស្រុកថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធសិស្សានុសិស្សនិងបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនកកកអាដាមរដ្ឋមន្ត្រីបានលើកឡើងពីទំនាក់ទំនងយ៉ាងជិតស្និទ្ធរវាងព្រះពុទ្ធសាសនានិងធម្មជាតិដោយបានគូបញ្ជាក់ថាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទ្រង់ប្រសូតត្រាស់ដឹងសម្ដែងធម្មចក្រនិងយាងចូលបរិនិព្វានសុទ្ធសឹងតែស្ថិតក្រោមម្លប់ព្រៃឈើហេតុនេះការដាំដើមឈើនៅតាមទីវត្តអារាមមិនត្រឹមតែជាការលើកកម្ពស់សោភ័ណភាពបៃតងផ្ដល់ម្លប់ខ្យល់បរិសុទ្ធប៉ុណ្ណោះទេថែមទាំងមានការគោរពប្រតិបត្តិតាមពុទ្ធបញ្ញត្តិនិងការបង្កើតរមណីយដ្ឋានព្រះពុទ្ធសាសនាដ៏ស្ងប់ស្ងាត់សម្រាប់ពុទ្ធសាសនាមកគោរពប្រតិបត្តិធម៌ធ្វើសមាធិនិងកម្ចាត់បងនៅកិលេសផងទាំងភួងជាដើមអាដាមក៏បានអំពាវនាវដល់ចៅអធិការវត្តគ្រប់វត្តគណៈកម្មការអាចារ្យត្រូវបន្តទូនីតិអប់រំជាគំរូដល់ពុទ្ធបរិស័ទក្នុងការស្រឡាញ់ថែរក្សាការពារបរិស្ថានធម្មជាតិវត្តអារាមត្រូវចាត់ទុកជាទីជម្រកសុវត្ថិភាពអហិង្សាសម្រាប់សពសត្វនិងជារុក្ខជាតិបៃតងសម្រាប់មនុស្សជាតិខណៈដែលសកម្មភាពចូលរួមដាំថែទាំដើមឈើបានចាត់ទុកជាការសន្សំបុណ្យកុសលមួយដ៏ប្រពៃតាមទស្សនៈព្រះពុទ្ធសាសនាការឲ្យទានជាម្លប់ដ៏ត្រជាក់ដែលនាំឲ្យនៅសេចក្តីសុខសេចក្តីចម្រើនព្រមទាំងជាតិនេះនិងជាតិមុខលើសពីនេះដើមឈើដែលនឹងត្រូវបានដាំនៅមូលដ្ឋានក្នុងស្រុកត្បែរជួយបង្កើនសម្រស់ធម្មជាតិព្រៃឈើមានសោភ័ណភាពនៅក្នុងសហគមន៍ងារដ៏ល្អបម្រើភ្ញៀវទេសចរទាក់ទាញអ្នកវិនិយោគដើម្បីបង្កើនប្រាក់ចំណូលមកអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងជំរុញឲ្យជីវភាពកាន់តែប្រសើរឡើងហើយរស់ព្រះធម៌គឺផ្សារភ្ជាប់ជាមួយនឹងធម្មជាតិចឹងហើយដាំដើមឈើឲ្យរស់ដូចជាក្រេបរស់ព្រះធម៌ពីខ្ញុំឆាប់រឿង LTNG News ត្បូងឃ្មុំ